ជួបសំណេះសំណាលជួបជុំបងប្អូនដែលមានមុខរបររកស៊ីរត់ម៉ូតូឌុបទាំង11ឃុំក្នុងស្រុកក្រកោចំនួន346នាក់ឯកឧត្តមកែវរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកអគ្គិសនីកម្ពុជានាព្រឹកថ្ងៃទី21ខែកក្កដាឆ្នាំ2019នៅក្នុងសាលប្រជុំសាលាស្រុកបានបញ្ជាក់ច្បាស់ថាទាំងអ្នករត់ម៉ូតូឌុបនិងទាំងអ្នករត់ម៉ូតូកង់3គឺជាមនុស្សសំខាន់ណាស់ក្នុងការផ្ដល់ព័ត៌មានពាក់ព័ន្ធទៅនឹងការងារសន្តិសុខសង្គមជូនអាជ្ញាធរមូលដ្ឋានរដ្ឋបាលស្រុកនិងរដ្ឋបាលខេត្តឯកឧត្តមកែវរតនៈបានថ្លែងការកោតសរសើរដោយស្មោះចំពោះបងប្អូនដែលមានមុខរបររកស៊ីទទួលទានដោយម៉ូតូឌុបទាំង11ឃុំក្នុងស្រុកក្រកោចំនួន347នាក់ដែលបានខិតខំរកស៊ីទទួលទានសម្រាប់ដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃប្រកបដោយភាពសុខសាន្តឯកឧត្តមបានកត់សម្គាល់ឃើញថាបងប្អូនដែលមានមុខរបររត់ម៉ូតូឌុបទាំងអាជីពក្តីអត់អាជីពក្តីគឺសុទ្ធតែជាធនធានមនុស្សដ៏មានសារៈសំខាន់ព្រោះថាអ្នកទាំងនេះធ្វើដំណើរគ្រប់ច្រកល្ហករាល់ថ្ងៃអាចបានដឹងព័ត៌មានពីមូលដ្ឋានច្រើនទាំងវិជ្ជមាននិងអវិជ្ជមានជាពិសេសការងារសន្តិសុខនិងការអភិវឌ្ឍតើមានបញ្ហាប្រឈមអ្វីខ្លះដើម្បីផ្តល់ជូនដល់ថ្នាក់ដឹកនាំខេត្តស្រុកឃុំបានដឹងនិងចុះទៅដោះស្រាយឲ្យបានទាន់ពេលវេលាយើងដឹងហើយថាថ្មីត្បិតនៅទូទាំងប្រទេសមានសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍលើគ្រប់វិស័យក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយ៉ាងណាក៏ដោយក៏យើងនៅតែពង្រឹងសម្ដៅធ្វើយ៉ាងណាឲ្យមូលដ្ឋានទទួលបានភាពកក់ក្តៅភាពសុខសាន្តជីវភាពរស់នៅរបស់ប្រជាពលរដ្ឋកាន់តែប្រសើរឡើងជាជំហានជំហានឯកឧត្តមបានថ្លែងថាគ្រប់ស្រុកក្រុងឃុំសង្កាត់ទូទាំងខេត្តឃើញថាជីវភាពរបស់បងប្អូនមានការធូរធារបានមួយកម្រិតក៏ពិតមែនប៉ុន្តែការទទួលទានត្រូវការជាប្រចាំដោយមិនអាចខ្វះចន្លោះបានឡើយបើមិនដូច្នោះទេពិតជាជួបការលំបាកខ្វះខាតជីវភាពជាក់ជាពុំខានឡើយឯកឧត្តមបានជម្រាបជូននិងបញ្ជាក់យ៉ាងល្អិតល្អន់ឲ្យអស់ការសង្ស័យពាក់ព័ន្ធទៅនឹងបច្ចេកទេសនិងការប្រើប្រាស់ភ្លើងអគ្គិសនីជូនដល់បងប្អូនគ្រួសារម៉ូតូឌុបឲ្យបានដឹងបានយល់គ្រប់គ្នាក្នុងនាមមហាគ្រួសារឯកឧត្តមក៏បានសំណូមពរដល់បងប្អូនមានមុខរបររត់ម៉ូតូឌុបនិងម៉ូតូកង់3នៅក្នុងស្រុកក្រកោទាំងអស់ពេលបើកបរមានការប្រុងប្រយ័ត្នគោរពច្បាប់ចរាចរណ៍ត្រូវខិតខំប្រឹងប្រែងតស៊ូព្យាយាមអត់ធ្មត់ចេះរួបរំសាមគ្គីជួយគ្នាទៅវិញទៅមកកុំឲ្យមានការថ្នាំងថ្នាក់ដែលនាំឲ្យមានការប៉ះពាល់ដល់ការរត់ទទួលទានប៉ះពាល់ដល់សង្គមបើមានករណីកើតឡើងសូមរាយការណ៍ឬទូរស័ព្ទមកឯកឧត្តមជាមេមហាគ្រួសារជាបន្ទាន់ដើម្បីរួមគ្នាធ្វើការសម្របសម្រួលនិងដោះស្រាយភ្លាមៗហើយត្រូវមានជំនឿជឿជាក់មកលើរដ្ឋអំណាចមូលដ្ឋានកុំជឿទៅលើការឃោសនាអូសទាញរបស់បុគ្គលមួយចំនួនបានត្រឹមតែសន្យាគ្មានកសាងបានអ្វីសោះគិតតែកេងចំណេញនយោបាយយើងត្រូវគិតផលប្រយោជន៍ជាតិជាធំព្រោះប្រមុខរាជរដ្ឋាភិបាលខិតខំកសាងបានសមិទ្ធផលជាច្រើនដូចនេះត្រូវចេះថែរក្សាការពារសមិទ្ធផលទាំងនោះឲ្យបានយូរអង្វែងដល់កូនចៅជំនាន់ក្រោយៗទៀតនៅក្នុងពិធីសំណេះសំណាលនោះឯកឧត្តមកែវរតនៈបានចែកជូនអាវយឺតដែលមានស្លាកម៉ូតូឌុបស្រុកក្រកោម្នាក់2សាំង6លីត្រនិងថវិកា20,000រៀលផងដែរ
សូមបញ្ជាក់ថានៅក្នុងពិធីសម្ដែងសម្ណាននោះលោកតែអានលោកសេងវណ្ណៈនិងលោកផនជាត្រូវបានសមាជិកសមាជិកាទាំង347នាក់បោះឆ្នោតជាប់ជាតំណាងម៉ូតូឌុបប្រចាំស្រុកក្រគរដើម្បីងាយស្រួលក្នុងការគ្រប់គ្រងដឹកនាំផងដែរ។